អភិបាលក្រុងប៉ារីសបានគ្រប់គ្រងចំពោះកម្រិតថ្មីនៅក្នុងផែនការមួយដែលគ្រោងនឹងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធបន្ថែមនៅក្នុងទីក្រុងប៉ារីសហើយហៅឈ្មោះថាជាទីក្រុង15នាទីនៅថ្ងៃអនាគតលោកស្រីអានហ៊ីដាហ្គោអភិបាលក្រុងប៉ារីសបានបង្ហាញនូវការពេញចិត្តយ៉ាងខ្លាំងចំពោះគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថ្មីដែលក្រុមអ្នកជំនាញថាវាគឺជាអ្វីដែលពលរដ្ឋបារាំងទាំងអស់ចង់បាននិងចង់ឃើញជាខ្លាំងចំពោះមជ្ឈបាយធ្វើដំណើរទៅដល់គ្រប់ទីកន្លែងទាំងអស់ប្រកបដោយប្រសិទ្ធភាពសុវត្ថិភាពដែលប្រើប្រាស់ត្រឹមតែ15នាទីប៉ុណ្ណោះជាពិសេសប្រជាពលរដ្ឋរស់នៅក្នុងទីក្រុង50 minute city គឺជាផែនការថ្មីមួយដែលអនុញ្ញាតឲ្យពលរដ្ឋទាំងអស់រស់នៅក្នុងទីក្រុងប៉ារីសអាចធ្វើដំណើរដោយប្រើប្រាស់ពេលវេលាត្រឹមតែ15នាទីប៉ុណ្ណោះទៅកាន់ស្ទើរគ្រប់ទីកន្លែងទាំងអស់រួមទាំងកន្លែងធ្វើការសាលារៀនរបស់កូនៗមជ្ឈមណ្ឌលកីឡាហាងកាហ្វេភោជនីយដ្ឋានហាងលក់ទំនិញផ្សារទំនើបដោយប្រើប្រាស់ការដើរដោយថ្មើរជើងឬក៏ជិះម៉ូតូតែប៉ុណ្ណោះលោក Carlos Moreno ជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យបារាំងសូបូននិងជាអ្នករួមគំនិតបង្កើតផែនការថ្មីដ៏អស្ចារ្យមួយនេះបានថ្លែងថាក្នុងពេលដែលពិភពលោកកំពុងតែទទួលរងនូវបញ្ហាប្រឈមបញ្ហាបម្រែបម្រួលអាកាសធាតុនិងវិបត្តិនៃជំងឺរាតត្បាតផងនោះពួកយើងចាំបាច់ត្រូវតែរៀនរស់នៅនិងកាត់បន្ថយឧស្ម័នកាបូនិកឲ្យបានច្រើនបំផុតចេញពីសកម្មភាពប្រចាំថ្ងៃព្រមទាំងបន្តអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាមួយនឹងរូបរាងថ្មីនៃជីវិតរស់នៅក្នុងទីក្រុងគួរឲ្យដឹងផងដែរថាប៉ារីសគឺជាទីក្រុងមួយដែលមានការវិវត្តខ្លាំងពាក់ព័ន្ធទៅនឹងសកម្មភាពជីកង់នៅក្នុងទីក្រុងជាក់ស្ដែងកាលពីឆ្នាំកន្លងទៅនេះផ្លូវសរុបអ្នកជីកង់មានប្រវែងបន្តអាសន្នរហូតដល់ទៅ60គីឡូម៉ែត្ររួចទៅហើយខណៈដែលមនុស្សជាច្រើនមិនទាន់ចង់វិលត្រឡប់ទៅរកការប្រើប្រាស់សេវាសាធារណៈដូចជារថយន្តក្រុងនិងរថភ្លើងឡាយនោះទេជាមួយគ្នានេះផងដែរកាលពីពេលថ្មីៗនេះលោកស្រីអភិបាលក្រុងអានេហ៊ីដាហ្គោបានប្រកាសដាក់ឲ្យទីក្រុងក្នុងការចូលរួមប្រឆាំងទៅនឹងការបំពុលបរិស្ថានដែលបណ្តាលមកពីអ្នកបើកបររថយន្តតាមរយៈការសម្រេចចិត្តកាត់បន្ថយចំនួនកន្លែងចំណតរថយន្តការបង្កើនទីតាំងសាកថ្មរថយន្តអគ្គិសនីនិងការកាត់បន្ថយចម្ងាយធ្វើដំណើរជាដើម